ខ្លួនមួយប្រឹកពីរមានន័យថាធ្វើការងារ full time ផងហើយឈៀតលក់អីវ៉ាន់តាមអនឡាញគោលបំណងគឺដើម្បីចង់រកចំណូលបន្ថែមអត់ខុសទេហើយយើងចង់រកចំណូលបន្ថែមហ្នឹងហើយក៏អ្នកខ្លះទៀតក៏កសាងហាងក៏បដាកសាងប្រេនក៏បដាថ្ងៃណាមួយវាហិនធំទៅក៏ឈប់ការងារ full time ទៅអញ្ចឹងណា រឿងហ្នឹងគឺយើងចែកឲ្យដាច់បន្តិចពីព្រោះវាពាក់ព័ន្ធជាមួយនឹងរឿងក្រមសិលធម៌វិជ្ជាជីវៈការងារមួយចំនួនអ្នកខ្លះអត់សូវបានគិតរឿងហ្នឹងទេចាឧទាហរណ៍ថាយើងទៅលវល់អាការងារលក់អនឡាញបន្ថែមគឺដើម្បីរកចំណូលជួយរកចំណូលប៉ុន្តែយើងអត់សូវបានយកពេលវេលាមកបដោតអាការងារ full time យើងហ្នឹងទេវាធ្វើឲ្យអ្នកដែលនៅក្នុងក្រុមហ៊ុនហ្នឹង គេមើលថាយើងអត់សូវ focus យើងអត់សូវផ្ដោត អញ្ចឹងការងារយើងវាមិនអន់ពេកទេប៉ុន្តែយើងអាចធ្វើបានល្អជាងនឹងទៀតហើយអាចរកលុយបានច្រើនជាងនឹងទៀត ប្រាក់ខែឡើងជាងនឹងទៀត ប៉ុន្តែដោយសារយើងវាមកលវលអាការលក់អនឡាញ អ្នកខ្លះក៏ចែកម៉ោងនឹងដាច់ទៅ តែអ្នកខ្លះធ្វើការងារ full time ហ្នឹងយកអាម៉ោងរដ្ឋបាលក្នុង full time ហ្នឹង មកឆ្លាតឆ្លើយឆាតឆ្លើយ comment ឆ្លើយទីតិញអីបានទេ អានឹងណាយើងត្រូវដឹងថាការងារណាដែលវាជាប្រយោជន៍របស់យើងប៉ុន្តែវាប៉ះពាល់ដល់អ្នកដទៃអញ្ចឹងណាវាប៉ះពាល់ដល់ក្រុមហ៊ុនប៉ះពាល់ដល់តកែដែលគេបើកលុយឲ្យយើងប៉ះពាល់ដល់ក្រុមការងារដែលគេខំប្រឹងធ្វើការហើយយើងធ្វើអញ្ចឹងវាអាចអ្នកខ្លះគេឆ្លងតាមយើងអញ្ចឹងដែរ